លោកគ្រូជួយឆែកមើល page របស់ខ្ញុំរកលុយបានហើយឬនៅខ្ញុំលេងនៅស្រុកខ្មែរបានផ្កាយហើយវីដេអូគេឲ្យផ្កាយមកខ្ញុំតែខ្ញុំអត់ទាន់បាន set up ត្រូវធ្វើដូចម្ដេចលោកគ្រូ? OK បងឆែកមើលជូនបានបងបើសិនជា page របស់បងហ្នឹងបានផ្កាយផ្កាយ star ហ្នឹងវាមិនងាយបានលុយទេបងហ្នឹងគឺបញ្យល់តិចណាបងចាំល្អចាំឆែកមើលតែលោកចង់បញ្យល់ទូទៅណាបើសិនជាបានផ្កាយ star ពណ៌លឿងលឿងហ្នឹងអាហ្នឹងយើងអាចរកចំណូលបានមុខងារផ្កាយ star ហ្នឹងក៏រកចំណូលបានដែរបញ្ជាក់ណាមិនមែនថាមិនបានទេគឺបានគ្រាន់តែវាមិនសូវបានលុយច្រើនវាកម្របានលុយអញ្ចឹងណាអាផ្កាយ star ហ្នឹងវាបានលុយតាមរយៈអ្នកមើលដូច fan ណាដូចកូនសិស្សគុណខ្លះគេឲ្យផ្កាយច្រើនណាស់ណារាប់រាប់សិបផ្កាយណាមួយផ្កាយមួយសេនណាមួយផ្កាយមួយសេន100ផ្កាយមួយរៀលដែរអញ្ចឹងណាបើសិនជា5 600ផ្កាយទៅក៏លុយច្រើនដែរអញ្ចឹងណាបងនេះវាបានតាមរយៈអ្នកមើលគេឲ្យគេស្រឡាញ់គេចុចចិត្តគេឲ្យអញ្ចឹងវាបានដូចគ្នាគ្រាន់តែវាមិនសូវបានច្រើនបើភាពទៅនឹង Full CM អាហ្នឹងបានលុយច្រើនវាបានទាំង reel ទាំង banner ទាំង in-stream video វែងទាំង story caption នេះគឺវាបានច្រើនអញ្ចឹងគូចង់បកស្រាយជារួមថាផ្កាយ star ហ្នឹងបើសិនជាបងប្អូនឃើញហើយយើងចង់ស្ដាប់ក៏បានដែរកន្លែង bank ធនាគារណាកន្លែង bank ធនាគារលោតក្រហមក្រហមគូឃើញបងប្អូនយើងតាក់ទងមកច្រើនអាហ្នឹងយើងចង់ទុកសិនក៏បានជាប់ក៏បានកន្លែងហ្នឹងណាបងហ្នឹងចង់បកស្រាយបន្ថែមណាបងហើយដូចបកស្រាយនេះបងចន្ទរីពីខាង page គាត់ comment សួរណាចាំលោកគ្រូមើលជូនបងកុំបារម្ភចឹងណាចង់ថត page បងឬបងប្អូនយើងទូទៅបានតាម TikTok ក៏បាន YouTube ក៏បានតាម link Telegram មកចាំគ្រូមកជូនណាបងអរគុណ។